សត្រីមនៈ៣កូនតូចបំរងលោតពីលើអាគាក្រោយតូចចិត្តប្តីសំលេងលះដោយសារលេងលបែងបំផ្លាញទ្របសម្បត្តិគ្វីនសលប្រិមទូរទេះសិលិជនសត្រីមនៈបាន៣កូនតូចជាប់នឹងដៃនឹងបានឡើងទៅលើដំបូលអាគាទុកចោលមួយកន្លែងគូលបំងលោតចុះមកខាងក្រោម នៅបានបង្កឲ្យមានការភ្ញាក់ផ្អើលនៅវេលាម៉ោង4:30នាទីល្ងាចនៅថ្ងៃទី11ខែមីនាស្ថិតនៅក្នុងភូមិ2សង្កាត់4ក្រុងព្រះសីហនុខេត្តព្រះសីហនុយោងទៅតាមអាជ្ញាធរបានដឹងថាបន្ទាប់ពីប្រជាពលរដ្ឋបានរាយការណ៍ព័ត៌មានខាងលើសមត្ថកិច្ចជំន росло បានចេញជួយអន្តរាគមន៍ដោយប្រើក្រុមមន្តជួយនិងលួងលោមនិងបានយករថយន្តស្ទូចមកជួយសង្គ្រោះប្រមទាំងក្រាលពូកកាន់ត្រង់ចាំនៅខាងក្រោមជាស្រេចរងចាំជួយសង្គ្រោះស្រ្តីនិងកូនតូចនោះក្រោយចំណាយពេលជាង2 មោងទៅបសម្បត្តិកិច្ចរត់ចូលទៅចាប់ស្រ្តីនឹងកូនតូចរូបនោះនឹងបាននាំចូលមុខដីវិញដោយសវត្ថភាពទាំងមដាយទាំងកូនផងដែរប្រពន្ធពីអាញាធរបានដឹងថាបន្តពីជួយសង្គ្រោះបានដោយជោគជ័យអាញាធរបានសួរនាំរោគដើមតោងទៅបានថាមូលហេតុដែលធ្វើឲ្យស្រ្តីខាងលើនេះក្តឹកក្លីគឺដោយសារជួបវិបត្តិទំនាស់ក្នុងគ្រួសាររវាងប្តីនិងប្រពន្ធបើតាមចម្លើយរបស់ប្តីបានបញ្ភឺនៅចំពោះមុខអាញាធរថាខ្លួនពិតជាបានសមប្រពន្ធលែងលះគ្នាព្រោះហត់នឹងការខិតខំប្រឹងប្រែងធ្វើ ការសំណងរោគលុយទីញរបស់ទ្រពឲ្យប្រពន្ធទុកដាក់សន្សំគ្រាន់បានប្រើប្រាស់ពេលមានដំណើរការចាំបាច់តែផ្ទុយទៅវិញស្រ្តីជាប្រពន្ធរូបនេះបានយកលុយទាំងនោះទៅលេងល្បែងអស់រលីងគ្មានសល់ដល់ជាចាប់នឹងខឹងខ្លាំងពេកទៅខ្លួនសម្រាប់ຈັດសុំលែងលះគ្នាតែម្ដងទៅអញ្ញាធោបានដឹងទៀតថាក្រៅពីសួននំរួយអញ្ញាធោឲ្យពួកគីទាំងពីរអ្នកសម្រួលគ្នាវិញប៉ុន្តែគាត់ទូចនោះអញ្ញាធោបានប្រគល់ជូនទៅអង្គការមូលបតាផាងខេត្តប្រសេះនោះដើម្បីឲ្យជួយមើលថែចិញ្ចឹមបីបាច់ជំនួសវិញព្រោះខ្លា អាចមានគុណណិតយូកូណូទៅសំឡាប់ខ្លួនម្ដងទៀត